សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាវ៉ាន់ដាជាមួយផលិតកម្មបារមីបានសហការជាមួយនឹងទ្រូម៉ានីកម្ពុជាបង្កើតនឹងការប្រគំតន្ត្រីធំមួយយកលុយជួយមន្ទីរពេទ្យកុនតបុផាក្រុមហ៊ុនទ្រូម៉ានីគឺជាក្រុមហ៊ុនបច្ចេកវិទ្យាហិរញ្ញវត្ថុអន្តរជាតិបានសហការជាមួយផលិតកម្មបារមីជាមួយលោកវ៉ាន់ដាដែលជាទូតសុឆន្ទៈបាននាំនៅកម្មវិធីដែលមានឈ្មោះថា True Face ក្នុងនោះផងដែរក្រុមហ៊ុនទ្រូម៉ានីនឹងធ្វើការបង្ហាញជូននៅមុខងារថ្មីនឹងផ្លែកផ្នែកសម្រាប់ទីផ្សារបច្ចុប្បន្នជាបទពិសោធន៍ Digital ដល់អ្នកគ្រប់គ្រងជាមួយនឹងការប្រគំតន្ត្រីតាមរយៈកម្មវិធី True Fest ការរៀបចំកម្មវិធីនេះធ្វើឡើងក្នុងគោលបំណងឲ្យអ្នកគ្រប់គ្រងទទួលបាននូវការភ្ញាក់ផ្អើលនិងធ្វើអ្វីដែលពិសេសពីលោកវ៉ាន់ដានិងទ្រូម៉ានីផងដែរកម្មវិធីប្រគំតន្ត្រីក៏ដូចជាបទពិសោធន៍ Digital នេះបានចូលរួមដោយផ្ទាល់ពីលោកវ៉ាន់ដានិងតារាចម្រៀងល្បីៗមកពីផលិតកម្មបារមីជាច្រើនរូបផ្សេងទៀតដូចជាកញ្ញាសូហ្វៀលោកវ៉ាន់ថាន់និងក្រុមចម្រៀង Polaric ដែលធ្វើឲ្យកក្រើកកាន់តែសប្បាយរីករាយដល់សំណាក់អ្នកគាំទ្រផងដែរលោកអ្នកអាចទិញសម្បត្តិចូលរួមបាននៅលើ App ដែលមានឈ្មោះថា Live by Wonderpass ឬតាមរយៈ link ដែលខ្ញុំបាទនឹងភ្ជាប់នៅត្រង់កន្លែង description ដូច្នេះបងប្អូនអាចចូលរួមកម្មវិធីនេះដោយធ្វើឡើងនៅផ្សារទំនើប Eon Mall សែនសុខនៅថ្ងៃទី10ខែមិថុនាឆ្នាំ2023ចាប់ពីវេលាម៉ោង5ល្ងាចរហូតដល់ម៉ោង9យប់គួរបញ្ជាក់ផងដែរថារាល់ទឹកប្រាក់ដែលទទួលបានពីការលក់សម្បត្តិនឹងយកទៅបរិច្ចាគតាមកម្មវិធីសប្បុរសធម៌ជាពិសេសក៏មានកម្មវិធីសប្បុរសធម៌នៅមន្ទីរពេទ្យគុណធបុផាផងដែរដែលកម្មវិធីសប្បុរសធម៌នោះត្រូវបានឲ្យឈ្មោះថា True Money X Vanda Charity Fund ក្នុងតម្លៃសម្បត្តិដែលបងប្អូនអាចចូលរួមទស្សនាគឺមានការចំណាយចាប់ពី $10ឡើងទៅហើយសូមបញ្ជាក់ផងដែរថាបងប្អូននឹងបាននៅព្រឹត្តិការណ៍មួយដែលសប្បាយរីករាយដែលមានការជួបនៅវ៉ាន់ដាបង្ហាញនៅបទចម្រៀងយ៉ាងច្រើនផងដែរបាទនេះគឺជាកម្មវិធីមួយទៀតហើយបន្ទាប់ពីលោកវ៉ាន់ដាបានសហការជាមួយនឹងផលិតផលជាច្រើនជាពិសេសទៅទៀតនោះគឺមានក្រុមហ៊ុន Selcard ជាដើមដែលតែងតែធ្វើការប្រគំតន្ត្រីជូនលោកជាពិសេសអ្នកគាំទ្រនៅពេលនេះ True Money ក៏បានជ្រើសរើសនៅកម្មវិធីមួយក្នុងការប្រគំតន្ត្រីយកថវិកាទៅជូនអ្នកដែលកំពុងក្រខ្សត់ផងដែរអ្វីដែលគេឃើញថាវ៉ាន់ដាកំពុងតែលេចធ្លោជាមួយការប្រគំតន្ត្រីខ្នាតធំនោះគឺមានក្រុមហ៊ុនហនុមានដែលជាក្រុមហ៊ុនធំមួយទៀតដែលវ៉ាន់ដាបានរួមសហការជាមួយបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាលោកខេមរៈស្រីមុនមិនខឹងអ្នកឌឺដងនឹងរិះគន់លើខ្លួនដែលឡាយវីដេអូការពៀមេនោះទេលោកខេមរៈស្រីមុនដែលចេញមុខឡាយមួយប្រាវតកតងជាមួយរឿងរ៉ាវរបស់អ្នកអង្គការលេងនវត្រាដែលកំពុងតែមានបញ្ហាចម្រូងចម្រាសជាមួយអតីតជនរបស់ខ្លួន
រឿងពួកគេកក់លុយគ្រប់ទិញផ្ទះនៅចំនួនទឹកប្រាក់កំណត់ហើយក៏ប៉ុន្តែមិនទាន់ឃើញផ្ទះតាមការសន្យាដែលលោកខេមរៈស្រីមុនបានស្រក់ទឹកភ្នែកជោកថ្ពាល់ព្រោះតែអាណិតថៅកែខ្លាំងពេកដែលធ្វើឲ្យទស្សនិកជនហួសចិត្តព្រោះរឿងមិនត្រូវចេញទឹកភ្នែកសោះតែបែរជាកំសត់នៅពេលនេះទៅវិញយ៉ាងណាអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងគឺលោកខេមរៈស្រីមុនបានឈានទៅហួសមួយជំហាននោះគឺលោកថាខ្លួនស្អប់បំផុតអ្នកកាប់បំផ្លាញព្រៃឈើហើយកំពុងតែរកមុខអ្នកទាំងនោះទៀតផងទើបធ្វើឲ្យម្នាក់ៗហួសចិត្តព្រោះអ្នកកាប់ព្រៃឈើត្រង់ត្រីធំភិកច្រើនជាអុកញ៉ាដូចជាខេមរៈស្រីមុនដែររឿងអីដែលលោកថាតារាចម្រៀងរូបនេះមិនស្គាល់នោះអតីតតារាសម្ដែងលោកសុផាន់ឡារីដែលកំពុងតែភៀសខ្លួនទៅរស់នៅបរទេសដើម្បីសុវត្ថិភាពនោះបានចេញវីដេអូបង្ហាញឈ្មោះរូបក្រុមហ៊ុនអ្នកអង្គការលេងនវត្ត្រាដែលបានកាប់ព្រៃឈើភ្នំតាម៉ៅរៀបដល់ដីជាង600ហិកតាកាលពីខែសីហា2022និងអង្គការចំនួន3រូបទៀតដែលគេអាងថាជាមេខ្លោងបំផ្លាញព្រៃឈើត្រង់ទ្រីធំគឺអង្គការល្បីៗមួយចំនួននោះលោកបានផ្ដាំទៅកាន់លោកខេមរៈស្រីមុនថាពេលស្គាល់មុខអង្គការដែលបានកាប់ព្រៃឈើទាំងនោះហើយតើលោកគិតយ៉ាងណាទៀតជាការឆ្លើយតបទៅកាន់លោកសុផាន់នោះអតីតតារាចម្រៀងហងមាសលោកខេមរៈស្រីមុនមិនមានប្រតិកម្មដោយការខឹងសម្បាទៅកាន់អ្នកគាំទ្រក៏ដូចជាតារាដូចគ្នារូបនេះនោះទេដែលហាក់ឌឺដងឲ្យខ្លួននោះតែលោកអគុណអតីតតារាសម្ដែងរូបនេះទៅវិញដែលឆ្លើយតបមកកាន់លោកយ៉ាងល្អប្រកបដោយក្រមសីលធម៌លោកសេរីមុនថែមទាំងថាបើទោះបីជាមាននិន្នាការនយោបាយខុសគ្នាក៏ដោយក៏ប៉ុន្តែគោលបំណងរបស់យើងទាំងអស់គ្នាចង់ឲ្យប្រទេសរីកចម្រើនហើយរូបលោកជាសិល្បករមិនមែនជាអ្នកនយោបាយឡើយដោយឡែកតារាកំ pl ែងនាយវាំងអងវិញក្រោយពេលឃើញលោកខេមរៈស្រីមុនយំអាណិតមេខ្លួននោះនាយបាននិយាយផ្លែផ្កាទៅកាន់ស្រីមុនថាសូមឲ្យពួកគេគិតគូដល់តារាចម្រៀងតារាកំ pl ែងមួយរៀលមួយរៀលដូចជារូបលោកផងនាយវាំងអងដែលបានបងលុយរួចទិញផ្ទះថកែលោកខេមរៈស្រីមុនតែផុតកិច្ចសន្យាចំនួន8ខែអត់ឃើញផ្ទះនោះថែមទាំងប្រមានថាកុំធ្វើឲ្យឆ្កែទាល់ច្រកនាយក៏ដៀមដាមលោកខេមរៈស្រីមុនថាអាប្អូនអើយអ្នកដែលត្រូវយំគឺបងខំប្រឹងម្លេះពងលិចខ្លួនឯងអស់ហើយនាយវាំងអងបាននិយាយថានាយហៀបនឹងយំមុនប៉ុន្តែមានគេយំបាត់ទៅហើយលោកខេមរៈស្រីមុនមិនបានឆ្លើយតបចំពោះនាយវាំងអងដែលហាក់ដៀមដាមឲ្យខ្លួនខ្លាំងនោះទេក៏ប៉ុន្តែលោកថាមានអ្នកឆ្លើយតបរឿងមួយនេះមកកាន់រូបលោកល្អល្អទៅវិញលោកខេមរៈស្រីមុនក៏មិនបានប្រកាសសារជាថ្មីថាលោកនឹងចេញមុខឡាយការពារថកែនៅពេលណាទៀតនោះទេខណៈពេលដែលមុននេះលោកព្រាបសវត្តដែលពីមុនតារារូបនេះត្រូវបានគេចាត់ទុកថាសឹងតែគ្មានអ្នកស្អប់នោះតែពេលនេះក៏មានអ្នកជេររូបលោកចំចំផងដែរក្រោយពេលលោកអង្ញាស្នាយចេញការពារថកែដូចជាលោកខេមរៈស្រីមុនដែរគួរបញ្ជាក់ថានេះមិនមែនជាលើកទី1នោះឡើយសម្រាប់លោកខេមរៈស្រីមុនដែលមានភាពចម្រូងចម្រាសជាមួយអ្នកគាំទ្ររបស់គេព្រោះកាលពីខែសីហាឆ្នាំ2022កំឡុងពេលដែលលោកខេមរៈស្រីមុន
បានបបួលពលរដ្ឋទៅដាំដើមឈើឡើងវិញនៅភ្នំត្មៅនោះចំនួនអ្នករិះគន់តាមរយៈការខមមិនក៏បានធ្លាក់ស្រោចមកលើតារាកូន3រូបនេះដូចជាទឹកបាក់ទំនប់តែម្ដងដោយពួកគេចាត់ទុកថាលោកគឺជាតារាពូកែត្រពងនិងយកមុខយកមាត់ជាដើមមហាជនចង់ដឹងថាបើលោកខេមរៈស្រីមុននៅតែមានះនិងប្រឆាំងជាមួយអ្នកគាំទ្របែបនេះតទៅទៀតតើវាសនាអាជីពចម្រៀងរបស់តារាចម្រៀងវ័យ38ឆ្នាំរូបនេះទៅជាយ៉ាងណាទៅវិញចំណែកអ្នកឃ្លាំមើលបញ្ហាសង្គមខ្លះបានលើកឡើងថានៅពេលដែលលោកខេមរៈស្រីមុនស្គាល់មុខអង្គាក្រក្រមេឈ្មោះកាប់ឈើដែលលោកសុភ័ណ្ឌឡារីចុះឈ្មោះចំចំហើយនោះតើពាក្យដែលខេមរៈស្រីមុនអះអាងច្បាស់ច្បាស់ថាស្អប់ណាស់នឹងកំពុងតែរកមុខពួកគេនោះលោកនឹងហ៊ានធ្វើសកម្មភាពបញ្ឈប់ក្រុមខាងលើនេះមិនឲ្យកាប់ឈើតទៅទៀតដែរឬទេបាទនេះគឺជាចំណុចមួយដែលលោកខេមរៈស្រីមុនបានបង្ហាញនៅវីដេអូទី2ដែលមានរយៈពេលខ្លីរបស់ខ្លួនថាលោកមិនបានខឹងស្អប់ទៅកាន់អ្នករិះគន់និងអ្នកជេរប្រតិចនោះទេក៏ប៉ុន្តែរូបលោកក៏បានអរគុណទៅកាន់អ្នកដែលឆ្លើយតបមកកាន់វីដេអូរបស់ខ្លួនមួយចំនួនប្រកបដោយក្រមសីលធម៌ផងដែរអ្វីដែលជាចំណុចកត់សម្គាល់នៅពេលនេះលោកខេមរៈស្រីមុនលោកព្រាបសវត្តលោកខាន់ចែមលោកខេមនិងតន់ច័ន្ទសីមាគឺជាមុខព្រួញដែលត្រូវបានអ្នកគាំទ្ររបស់ពួកគេជេរប្រតិចយ៉ាងខ្លាំងតែម្ដងបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នឹងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង